កិច្ចជ័យដល់គ្រូបច្ច័យអធិការវត្តស្វាយជ្រុំដែលលោកមានសទ្ធាអប្រហមមានសទ្ធាជាខ្លាបាននាំនៅគ្រឿងដរិខានដែលមានកងជាដើមទៀតណាបានជួយដល់លោកតាលោកយាយពុទ្ធបរិស័ទទាំងអស់ថាជាគណៈកម្មការជួយដឹកនាំមកក្នុងវត្តស្វាយជ្រុំសូមប្រសិទ្ធិពរជ័យដល់គ្រូបច្ច័យអធិការព្រះនាមលោកសុនធាព្រមទាំងបានប្រសងនៅក្នុងវត្តស្វាយជុំទាំងអស់សូមឲ្យព្រះអង្គមានប្រជុំយឺនយូរអាយុយឺនយូរព្រះរតនតាមបីនឹងដឹកនាំពុទ្ធបរិស័ទទៅកាន់ការព័ត៌មានខាងមុខទៀតទៅនឹងបានសូមអនុមោទនា